សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងកែវិញ្ញាសាថ្មី គឺតាក់ទងទៅនឹងអឺបាក់ឌុបការចេញឆ្នាំ2009អានេះសម័យប្រឡងណាហ្នឹងហើយរយៈពេល60នាទីOK ដូចរាល់ម្ដងបងតែងតែធ្វើ reading ពីមួយវីដេអូទៅមួយវីដេអូបងអូនអាចយកគំរូដែលបងបានប្រាប់ពីរបៀបធ្វើពីមុនមុនបងអូនអាចចូលទៅមើលលើអឺ Facebook របស់បង មើលវីដេអូចាស់ចាស់ដែលបងបង្កើត OK តោះយើងមើលមុននឹងធ្វើបងអានពាក្យហ្នឹងហើយពាក្យហ្នឹងប្រែយ៉ាងដូចម្ដេច concentrate នេះថ្នាក់ពាក្យជាកិរិយាសព្ទប្រែថាផ្ដោតអារម្មណ៍ទៅលើ taking taking កន្លែងនេះវាដើរតួនាទីជា verb ing យើងប្រែថាអឺជាទូទៅយើងប្រែថាយកប៉ុន្តែក្នុងន័យនេះប្រែន័យផ្សេងចាំតិចបងនឹងបង្ហាញនៅក្នុងនឹងយើងអាចប្រែក្នុងន័យច្រើនបើវាប្រើជាមួយនាមផ្សេងវាប្រែន័យផ្សេងកន្លែងនេះយើងប្រែថាវគ្គសិក្សារៀនរៀននៅវគ្គសិក្សាអីចឹងទៅវាអាស្រ័យលើបរិបទនៃប្រយោគហ្នឹងវាប្រែអត្ថន័យវាប្រែប្រួលប៉ុន្តែកន្លែងនេះបងនឹងប្រាប់កន្លែងណាដែលយើងគួរដាក់ taking taught taught នេះដើរតួនាទីជា verb 2ឬ verb 3ប្រែថាបានបង្រៀន doing ធ្វើកិរិយាសព្ទ verb ing organize រៀបចំកិរិយាសព្ទ learn រៀនកិរិយាសព្ទ review កិរិយាសព្ទដែរប្រែថារំលឹក curriculum កម្មវិធីសិក្សាថ្នាក់ពាក្យជាជានាមតោះចំណងជើងអត្ថបទរបស់យើងនិយាយអំពី student life អញ្ចឹងច្បាស់ជាពាក្យតាក់ទងទៅនឹង student life ហើយតោះអញ្ចឹងបងអូនមើលទាំងអស់គ្នាទី2ទី1យើងអត់ខ្វល់ទេដោយសារអីយើងធ្វើអាទី2បន្ទាប់ some student cannot អញ្ចឹងបងអូនមើលពាក្យថា cannot កន្លែងនេះ cannot នេះគឺជាកិរិយាសព្ទជំនួយកាលណាឃើញពាក្យ can modal verb ពពួកនឹងត្រូវការកិរិយាសព្ទមួយទៀតអញ្ចឹងកន្លែងនេះកិរិយាសព្ទយើងមានពាក្យ concentrate organize learn review ហើយបាទមានតែ3ឯងតើមួយណាដែលអ្នកនរគ្នាគិតថានឹងស័ក្តិសមទៅនឹងបរិបទនៃប្រយោគនេះសិស្សមួយចំនួនមិនអាចមិនអាចអីបើសិនបើមាននៅនៅការស្ទាក់ស្ទើរបញ្ហាច្រើនខ្លាំងដូច្នេះពួកគេត្រូវការកន្លែងដែលស្ងប់ស្ងាត់អញ្ចឹងកន្លែងនេះកិរិយាសព្ទណាដែលយើងស័ក្តិសមមកដាក់គឺកិរិយាសព្ទគេសិស្សមួយចំនួនមិនអាចបាទគឺមិនអាចដោតអារម្មណ៍កន្លែងហ្នឹងណាបាទ concentrate គឺមិនអាចផ្ដោតអារម្មណ៍បានទេបើសិនបើមានការមានការស្ទាក់មានបញ្ហាច្រើនខ្លាំងដូច្នេះពួកគេត្រូវការកន្លែងមួយស្ងប់ស្ងាត់អញ្ចឹងតើតើគាត់មានកន្លែងមួយស្ងប់ស្ងាត់ធ្វើឲ្យគាត់ផ្ដោតអារម្មណ៍ទើបគាត់រៀនចូលនៃវាអញ្ចឹងណាអញ្ចឹងកន្លែងនេះយើងប្រើពាក្យដែលស័ក្តិសមទៅនឹងបរិបទរបស់យើងគឺ concentrate ទី3ទី3បងអូនមើលកន្លែងនេះគឺ need to កាលណាឃើញ need to ខាងក្រោយវាត្រូវការ verb ដែរបាទ verb របស់យើងសល់តែពីរឯងគឺពាក្យ organize និង learn តើកន្លែងនេះគួរដាក់ learn ឬក៏ organize whatever your personal preference is you need to this first of all អ្វីក៏ដោយដែលការពេញចិត្តផ្ទាល់ខ្លួនរបស់អ្នកអ្នកត្រូវចាំបាច់តែអីចាំបាច់រៀបចំចាំបាច់ត្រូវតែរៀនកន្លែងនេះគេចង់និយាយអំពីរាល់អ្វីដែលយើងចូលចិត្តអ្វីដែលយើងចូលចិត្តដំបូងឡើយដើម្បីឲ្យការចូលចិត្តរបស់យើងមួយបានល្អយើងត្រូវតែរៀបអីរៀបចំសិនណាគឺកិរិយាសព្ទដែលស័ក្តិសមន័យជាងគឺ organize បាទរៀបចំរឿងនេះជាដំបូងសិនទីអឺ4ទី4កន្លែងនេះបងអូនមើលតាក់ទងទៅនឹង geography course ជាទូទៅគេប្រើពាក្យមួយគឺពាក្យ take a course take a course នេះយើងមិនមែនប្រែថាយកកិរិយាយកការសិក្សាទេប្រែថារៀនវគ្គសិក្សាប៉ុន្តែកន្លែងនេះគេតែគេថែមទៅពាក្យមួយឯងគឺ geography អញ្ចឹងមានន័យថារៀនវគ្គសិក្សាផ្នែកភូមិវិទ្យាអញ្ ចឹងយើងយើងយកពាក្យ take មកប៉ុន្តែ take របស់យើងគឺ taking តែស្អីកន្លែងនេះវាមានវាមាន are if you are taking អញ្ចឹងយើងអាចប្រើទម្រង់ ing បាន taking ចំណុចទី5យើងមើលកន្លែង have to បើកាលណាឃើញ have to កន្លែងនេះខាងក្រោយវាក៏ត្រូវការ verb ឯងត្រូវការ verb អញ្ចឹង verb របស់យើងមិនសល់តែមួយឯងអញ្ចឹងមុននឹងធ្វើដល់ការដាក់ verb មួយចុងក្រោយយើងធ្វើការឆូតទៅលើចំណុចមួយដែលយើងបានធ្វើរួចអញ្ចឹងទី1យើងបានធ្វើពាក្យនេះហើយ organize នេះរួចហើយអឺហើយនឹង taking អញ្ចឹងយើងនៅសល់ verb to អឺសល់កិរិយាសព្ទចំនួន2 sorry គឺ learn ហើយនឹង review កន្លែងនេះយើងដាក់អីគេកន្លែងលេខ5ដំបូងឡើយយើងចូលរៀនវគ្គសិក្សាផ្នែកភូមិវិទ្យាហើយអ្នកត្រូវតែអីតកតទៅនឹងប្រទេសនេះអំពីប្រទេសហើយនឹងរាជធានីអញ្ចឹងគឺយើងត្រូវតែរៀនរៀនផ្នែកតកតងទៅនឹងប្រទេសកន្លែងនេះយើងបំពេញស័ក្តិសមន័យដែលត្រូវបរិបត្តិគឺតកតងនឹងពាក្យ learn យើងរៀនហើយតកតងនឹងប្រទេសហើយនឹងទីក្រុងដំបូងឡើយយើងរៀនវគ្គសិក្សាបន្ទាប់មកយើងរៀនអំពីប្រទេសមួយទៀតទី6ទី6យើងមើលកន្លែងនេះតកតងទៅនឹង homework homework ហើយនឹង mathematics កាលណាតកតងនឹងផ្នែក homework គេប្រើពាក្យ do ឯង do homework do homework ប៉ុន្តែកន្លែងនេះគេថែមពាក្យមួយគឺពាក្យអី mathematics អញ្ចឹងយើងប្រើពាក្យ doing មក OK ទី7ទី7កន្លែងនេះឃើញពាក្យ your your នេះគឺជាគុណនាមកម្មសិទ្ធិអឺគឺយើងត្រូវដាក់អីគេគឺត្រូវដាក់ noun noun របស់យើងសល់ពាក្យ curriculum បាទគឺយើងដាក់ពាក្យនេះមក noun យើងមានតែមួយទេ curriculum ចុងក្រោយគេទី8ទី8នេះកាលណាឃើញពាក្យ should can អីហ្នឹងខាងក្រោយវាត្រូវការ verb មួយទៀតតែសិនណាកន្លែងនេះយើងមានតែ should ទេសល់ verb ខ្វះ verb អញ្ចឹង verb ណាដែលយើងត្រូវដាក់ព្រោះ verb យើងសល់តែមួយយើងត្រូវដាក់គឺពាក្យអី review ភពនោះយើងដាក់រួចអស់ហើយអញ្ចឹងយើងដាក់ review មកកន្លែងនេះបាទចុងក្រោយចុងក្រោយយើងសល់ verb មួយចុងក្រោយ verb អី verb three គឺពាក្យ taught កន្លែងឃើញមាន have បូកជាមួយនឹង verb three បានត្រូវអញ្ចឹងពាក្យ taught ចុងក្រោយគេ